ស្រូវមានតួនាទីយ៉ាងសំខាន់ក្នុងការទ្រទ្រង់ដល់ការរស់រានមានជីវិតសម្រាប់ប្រជាប្រដ្ឋ 7% និងស្ទើរតែទាំងស្រុងនៅទ្វីបអាស៊ីតម្រូវការអង្ករក្នុងពិភពលោកនិងការឡើងដល់ 400 កែ 6 លានតោនក្នុងឆ្នាំ 2020 និង 5% គឺវិធានការពាក់ព័ន្ធនិងផលិតកម្មស្រូវវិធានការពាក់ព័ន្ធនិងការប្រមូលទិញនិងការកែច្នៃស្រូវវិធានការពាក់ព័ន្ធនិងប្រព័ន្ធសម្រួលការនាំចេញអង្គរនិងវិធានការស្វែងរកទីផ្សារឯកសារគោលនយោបាយនេះក៏បានធ្វើការកំណត់បែងចែកយ៉ាងច្បាស់លាស់អំពីសកម្មភាពនិងការងារដែលត្រូវអនុវត្តបន្ទាន់និងផ្តល់ផលភ្លាមៗព្រមទាំងសម្រាប់រយៈពេលមធ្យមនិងវែងយ៉ាងលម្អិតផងដែរ តេតតងតំណឹងវិធានការបន្ទាន់និងផ្ដល់ផលភ្លាមៗដែលមានចែងក្នុងវិធានការពាក់ព័ន្ធទី1អំពីផលិតកម្មស្រូវរាជរដ្ឋាភិបាលបានដាក់ចុះនៅវិធានការគោលនយោបាយជាច្រើនដែលក្នុងចំណោមនោះមានវិធានការគោលនយោបាយមួយតម្រូវឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកំណត់ប្រភេទពូជស្រូវសំខាន់ៗក្នុងស្រុកមួយចំនួនដែលជាគោលដៅអាទិភាពជំរុញផលិតកម្មនិងការផ្សព្វផ្សាយពូជឲ្យបានស្រេចបាច់នៅមុនដំណាក់ឆ្នាំ 2010នេះ ក្រសួងកសិកម្មបានសម្រេចបញ្ចេញពូជស្រូវ16ប្រភេទមានពូជស្រូវស្រាលសែនពីដោអ៊ីអែ64និងពូជជលសាពូជស្រូវកណ្ដាលផ្កាច័ន្ទសែនពីដោផ្ការំដួលផ្ការមៀតនិងពូជផ្ការំដេងនិងពូជស្រូវធ្ងន់រាំងជ័យសេអាអែកាត់និងពូជសេអាអែសិកការបញ្ចេញពូជទាំងដល់ប្រភេទរបស់ក្រសួងកសិកម្មគឺក្នុងបំណងបង្កើនផលិតកម្មស្រូវដើម្បីជំរុញការនាំចេញឲ្យបានគ្រប់ 1 លានតោនក្នុងមួយឆ្នាំតាមផែនការរបស់រាជរដ្ឋាភិបាលនិងជាពិសេសដើម្បីឲ្យបងប្អូនប្រជាកសិករបានស្គាល់និងយកទៅប្រើប្រាស់ពូជស្រូវខ្មែរដែលបានខិតខំស្រាវជ្រាវដោយវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មកម្ពុជាខាឌីអរិយាពេលជាច្រើនឆ្នាំដើម្បីបង្កើនទិន្នផលស្រូវធានាដល់សន្តិសុខស្បៀងក្នុងគ្រួសារយើងត្រូវទទួលយកនៅបច្ចេកវិទ្យាបូវូសូរួមសំនឹងការធ្វើកំណត់ត្រាដូចជាការប្រើជីពូជ កំពុងពលកម្មរួចទូទាត់នៅពេលទទួលផលតាខាតឬចំណេញមួយវិញទៀតក្រោយពេលច្រូតកាត់កំទុកដីឲ្យនៅទំនេរត្រូវប្រើវាឲ្យជាប្រយោជន៍សម្រាប់ការងារកសិកម្មដូចជាដាំបន្លែល្ពៅឪឡឹកត្រសក់សណ្ដែកដំឡូងជ្វានិយាយរួមដំណាំណាដែលប្រើទឹកតិចធ្វើយ៉ាងនេះដីស្រែក៏រវល់យើងក៏រវល់ផលឡានុផលយើងល្អជីវភាពយើងធូរធារបងប្អូនឈប់ធ្វើចំណាក់ស្រុកភូមិឃុំយើងសម្បូរសប្បាយ សម្រាប់កម្ពុជាបញ្ហាពូជស្រូវគឺជាបញ្ហាដ៏សំខាន់បំផុតក្នុងការផ្ដល់ឲ្យកសិករបង្កើនការផលិតដំណាំស្រូវឲ្យកាន់តែច្រើនឡើងសម្រាប់ការនាំចេញរួមទាំងការដោះស្រាយលើប្រព័ន្ធធារាសាស្ត្រឲ្យកាន់តែប្រសើរព្រោះជាសក្តានុពលក្នុងការផលិតដំណាំស្រូវនៅក្នុងកិច្ចជំនួបជាមួយរដ្ឋមន្ត្រីកសិកម្មនិងព្រៃឈើអាស៊ាននិងអាស៊ានបូកបីកាលពីចុងខែតុលាឆ្នាំ2010កន្លងទៅសម្តេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថា កម្ពុជាបច្ចុប្បន្ននឹងទៅអនាគតគឺធ្វើយ៉ាងណាជំរុញការវិនិយោគលើវិស័យកសិកម្មឲ្យកាន់តែខ្លាំងក្លាឡើងតាមរយៈការកែលម្អការផលិតដំណាំស្រូវនិងអង្គរឲ្យកាន់តែទទួលបានគុណភាពខ្ពស់សម្រាប់ធ្វើការនាំចេញប្រកបដោយការប្រកួតប្រជែង Thank you.
លោកសេដ្ឋរតិសកជនជាទីគោរពជាបន្តទៅទីនេះសូមគោរពអញ្ជើញតាមដំណទស្សនាព័ត៌មានរបស់ទូរទស្សន៍ជាតិកម្ពុជាប្រចាំជិតរបងជួយខ្ញុំសូមជូនព័ត៌មានសំខាន់ៗនៅក្នុងថ្ងៃនេះប្រក្រណាប្របស់សម្ដេចព្រះបរមនាថរមសីហមុនីព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពប្រជារតីប្រពន្ធជាទីនគណៈប្រតិភូចន្ទគពុះសភានៃសាធារណរដ្ឋប្រជាជនចិនឯកឧត្តមវូបាងគូប្រធានគណៈកម្មការអចិន្ត្រៃយ៍សភាតំណាងប្
ជួបសវនកម្មជាមួយឯករាជ្យវូបាងគូប្រធានគណៈកម្មការអចិន្ត្រៃយ៍សភាតំណាងប្រជាជនចិនទូទាំងប្រទេសព្រមទាំងសកម្មភាពនានានៃដំណើរបំពេញទស្សនកិច្ចធ្វើការរបស់គណៈប្រតិភូជាន់ខ្ពស់សភានៃសាធារណរដ្ឋប្រជាជនចិននៅកម្ពុជាជាបន្តទៅទៀតសូមអញ្ជើញតាមអត្តសញ្ញាណព័ត៌មានដែលមានជាបន្តបន្តដូចតទៅ ព្រះករណាជាអម្ចាស់ជីវិតលទ្ធិបងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្រាប់ទីទានគណៈប្រតិភូជាន់ខ្ពស់សភានៃសាធារណរដ្ឋប្រជាមានិតចិនដឹកនាំដោយឯកឧត្តមវូបាងគូប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍សភាតំណាងប្រជាជនចិនទូទាំងប្រទេសចូលក្រាបបង្គំគាល់សម្តែងការគួរសមនៅព្រះទីនាំងទេវាវិនិច្ឆ័យក្នុងព្រះបរមរ
ក្នុងឱកាសដែលឯកឧត្តមវូបាងគូបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចជាផ្លូវការនិងជាមិត្តភាពនៅព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃទី3រហូតដល់ថ្ងៃទី6ខែវិច្ឆិកានេះក្នុងឱកាសដ៏ប្រសើរនោះឯកឧត្តមវូបាងគូបាននាំយកវត្ថុអនុស្សាវរីយ៍ជារូបចម្លាក់សត្វនាគដ៏ប្រណិតតាមប្រពៃណីទៅកាន់ការរបស់ប្រជាជនចិនហើយវត្ថុដ៏មានតម្លៃនេះតំណាងឲ្យសិរីសួស្តីជ័យមង្គល ព្រះបរមសពព្រះជន្មវស្សាយិនយូថ្វាយព្រះករណាជាម្ចាស់ជីវិតលទ្ធិបងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានសពរាជរដ្ឋីក្រោយព្រះជាទីនវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃជូនឯកឧត្តមប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នៃសភាតំណាងប្រជាជនចិនទូទាំងប្រទេសវិញទទួលបានផ្ដល់ប្រាក់លម្អដោយក្បាច់ចម្លាក់តាមប្រពៃណីរបស់ប្រជាជាតិខ្មែរដែលបង្ហាញពីភាពរុងរឿងនៃវប្បធម៌សិល្បៈនិងប្រពៃណីទំនៀមទម្លាប់រប
ីនាំមកនៅមិត្តភាពដ៏ជ្រាលជ្រៅជាអមតៈសម្រាប់ប្រជាជននៃប្រទេសយើងទាំងពីរព្រះករណាជាអម្ចាស់ជីវិតលោកត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បានសពព្រះចរិតីប្រោះព្រះជាទីននៃការស្វាគមន៍យ៉ាងរាក់ទាក់កក់ក្តៅបំផុតចំពោះវត្តមានឯកឧត្តមវូបាងគូដែលបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចជាផ្លូវការនៅព្រះរាជាណាចក្រកម្ពុជានៅពេលនេះគឺជាមហាកិត្តិយសសម្រាប់ថ្នាក់ដឹកនាំនិងប្រជាជាតិកម្ពុជាទាំងមូលព្រះករណាជាអម្ចាស់ជីវិតលោកត្បូងមានព្រះរាជាអង្ការក្នុងព្រះរាជរតីជឿជាក់ថាដំណើរទស្សនកិច្ចរបស់ឯកឧត្តមប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍សភាតំណាងប្រជាជនចិនទូទាំងប្រទេសនៅកម្ពុជាជាទស្សនកិច្ចមានសារៈសំខាន់ឧត្តុង្គឧត្តមសម្រាប់ការបន្តពង្រឹងនិងពង្រីកនៅទំនាក់ទំនងមិត្តភាពមហាសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការដ៏វិសេសវិសាលរវាងប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាចិនជាបងប្អូនឲ្យកាន់តែទទួលបាននូវការរីកចម្រើននិងស្និទ្ធស្នាលគ្រប់ពេលវេលាឯកឧត្តមវូបាងគូបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយព្រះករណាជាអម្ចាស់ជីវិតលោកត្បូងព្រះអង្គសពព្រះរាជរតីប្រោះព្រះជាទីននៅព្រះរាជសវនកាដ៏ឧត្តុង្គឧត្តមនេះឯកឧត្តមបានពំនាំថ្វាយនៅសេចក្តីគោរពនឹករលឹកនិងព្រះសពសត្តុការពោពីឯកឧត្តមគូចិនតោប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនថ្វាយព្រះករណាជាអម្ចាស់ជីវិតលោកត្បូងព្រះមហាក្សត្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងឯកឧត្តមវូបាងគូបានថ្លែងអំណរព្រះរាជគុណជាថ្មីម្ដងទៀតថ្វាយព្រះករណាជាអម្ចាស់ជីវិតលោកត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានយាងទស្សនាពិព័រណ៍ពិភពលោកឆ្នាំ2010នៅទីក្រុងសៀងហៃនៃសាធារណរដ្ឋប្រជាមានិតចិនក្នុងពេលថ្មីៗកន្លងទៅនេះគឺបានបង្ហាញពីព្រះរាជរតីដ៏ប្រសើរថ្លៃថ្លារបស់ព្រះអង្គដែលស្រឡាញ់រាប់អាននិងថិតនៅចិត្តជានិច្ចជាមួយនឹងប្រជាជនចិនឯកឧត្តមមានប្រសាសន៍ទូថ្វាយបន្ថែមថាពិព័រណ៍ពិភពលោកក្រុងសៀងហៃឆ្នាំ2010បានដំណើរការប្រកប